បាទសួស្តីគ្នាយើងមកជួបគ្នាជាមួយនឹងការបង្ហាញខ្លីទាក់ទងជាមួយនឹងវគ្គ Excel VBA សម្រាប់ Data Management ដែលមជ្ឈមណ្ឌលជំនាញ IT បានបង្កើតជាវីដេអូ tutorial សម្រាប់ធ្វើការផ្ដល់ជូនសម្រាប់បងប្អូនយើងនៅក្នុងតម្លៃពិសេសគឺតម្លៃពី$80មកសល់ត្រឹម$39តែប៉ុណ្ណោះបូករួមជាមួយនឹងការ provide support ក្នុងរយៈពេល3ខែផងដែរចឹងសម្រាប់ Excel VBA នេះគឺនិយាយទៅតកតងជាមួយនឹងការសរសេរកូដអញ្ចឹងគ្នាយើងក៏មានការបារម្ភតកតងជាមួយនឹងការសរសេរកូដពីព្រោះនៅក្នុងខ្សែវីដេអូនេះគឺbeginner ចាប់ផ្ដើមពី beginner level តែម្ដងរហូតដល់កម្រិត advanced level ដែលគ្នាយើងអាចធ្វើការបានយ៉ាងច្រើនហើយនឹងមានប្រសិទ្ធភាពជាមួយនឹង VBA ផងដែរអញ្ចឹងនៅក្នុងនេះខុស VBA នេះគឺវានឹងបំពេញបន្ថែមនៅចំណុចដែល Excel ធម្មតាអត់មានប៉ុន្តែយើងអាចសរសេរបន្ថែមទៅលើវាបាននៅទៀតថា function មួយចំនួនគឺ Excel អត់មានរូបមន្តនឹង tool ហ្នឹងទេប៉ុន្តែយើងអាចធ្វើវាបានហើយនៅក្នុងខុសនេះគឺយើង start ពីដំបូងតែម្ដងក្នុងវីដេអូនីមួយៗនឹងបង្ហាញយើងតាក់ទងជាមួយនឹងការប្រើប្រាស់ variable ការប្រើប្រាស់ data type ការប្រើប្រាស់តាក់ទងជាមួយនឹង worksheet function ក៏ដូចជា cell and rank function ក៏ដូចជា workbook function ហើយជាមួយនឹង user form តាក់ទងជាមួយនឹងសមត្ថភាពរបស់វាផងដែរគ្នាយើងធ្លាប់សម័យថាបើសិនបើគ្នាយើងមាន Excel file 100 file មានរបាយការណ៍100 file ដែលមកព្រមពេលជាមួយគ្នាឲ្យធ្វើដើម្បីឲ្យគ្នាយើងធ្វើការ consolidate ចូលទៅក្នុង file តែមួយជា master file តើគ្នាយើងត្រូវចំណាយពេលប៉ុន្មានហើយបើសិនជាការងារនេះជាការងារប្រចាំថ្ងៃរបស់គ្នាយើងអញ្ចឹងតើគ្នាយើងចំណាយពេលប្រហែលសម្រាប់ធ្វើវាអញ្ចឹងកុំបារម្ភជាមួយនឹង Excel VBA គ្នាយើងគ្រាន់តែសរសេរកូដតែប្រហែលបន្ទាត់ទេនៅក្នុងនោះប្រហែលជា20បន្ទាត់តែប៉ុណ្្នឹងទេបើសិនគ្នាយើងយល់អំពីកូដនោះគឺគ្នាយើងអាចបង្កើតជាប៊ូតុងសម្រាប់ consolidate data ពី file ផ្សេងគ្នាចូលទៅក្នុង file master តែមួយបានក៏ដូចជាការ consolidate ឆ្លង worksheet ដែលគ្នាយើងមាន worksheet ច្រើនក៏គ្នាយើងអាច consolidate ចូលទៅក្នុង master worksheet តែមួយផងដែរជាមួយនឹងការ consolidate ជាមួយនឹងការ send email ទៅ individual person ជាមួយនឹងការ generate template report ខ្ញុំឧទាហរណ៍ថាគ្នាយើងមានសាខាច្រើនឬមួយក៏គ្នាយើងចង់ generate ទិន្នន័យ12ខែតាមរយៈខែនីមួយៗដែលគ្នាយើងមាន template report ស្រាប់អញ្ចឹងគ្នាយើងអាចចងរូបមន្តនៅក្នុង Excel ហើយតាមរយៈ VBA គឺគ្នាយើងចុច generate តែមួយប៊ូតុងទេដែលចំណាយការសរសេរកូដប្រហែលជា10បន្ទាត់តែប៉ុណ្្នឹងទេអញ្ចឹងគ្នាយើងអាចបាន report ចំនួន12ក្នុងរយៈពេលតែប្រហែល second ទេម្យ៉ាងវិញទៀតគ្នាយើងក៏អាច generate ទៅជា Excel file ឬមួយក៏ generate report ទៅជា PDF file ទោះបីជា PDF នេះរាប់រយរាប់ពាន់ file ក៏ដោយក៏ VBA អាចធ្វើបានដែរអញ្ចឹងនៅក្នុងមេរៀននេះគឺខ្ញុំនឹងធ្វើការបង្ហាញគឺបាទមានតកតងជាមួយលំដាប់លំដោយត្រឹមត្រូវនៃមេរៀនគឺមាន12 module ធំជាមួយនឹង support file sample exercise file ផ្សេងផងដែរអញ្ចឹងនៅក្នុងនេះគ្នាយើងមើល complete ពេលគ្នាយើងចូលទៅក្នុង module មួយ complete មើលតាមលំដាប់លំដោយនៃមេរៀនគឺមានលេខពីលេខ1លេខ2និងលេខ3គឺបងលេខរៀងតាមលំដាប់អញ្ចឹងគ្នាយើងកុំមើលរំលងគ្នាយើងត្រូវតែមើលតាមលំដាប់ត្រឹមត្រូវគ្នាយើងត្រូវ start ចេញអំពីការប្រើប្រាស់ data movement ជា static data movement ជា dynamic ការប្រើប្រាស់ move data ជាមួយនឹង condition ការបង្កើតជា data entry ការបង្កើត data entry ជាមួយ user form ការប្រើប្រាស់តាក់ទងជាមួយនឹង master file storage ការ generate ជា format ការ generate ជា report ជាមួយនឹងការ integrate worksheet ហើយជាមួយនឹង workbook ជាមួយនឹងការ generate worksheet ជាមួយនឹង workbook send email ផងដែរអញ្ចឹងនៅក្នុងនេះគឺសម្រាប់មេរៀននេះគឺ start ពីដំបូងមែនទែនកូដសរសេរចាប់ពីបន្ទាត់ទី1រហូតដល់ការធ្វើការងារបានដូចជានៅក្នុង module មួយដែលបានបង្ហាញអញ្ចឹងនៅក្នុងនេះផងដែរក៏មានតាក់ទងជាមួយនឹង exercise file sample file ផ្សេងដែលអាចឲ្យគ្នាយើងអាចធ្វើការអនុវត្តបានយ៉ាងសម្បូរបែបអូខេបន្ទាប់ពីគ្នាយើងអនុវត្តជាមួយនឹង sample file ទាំងអស់នេះហើយកុំភ្លេចយកវាទៅ apply ជាមួយនឹងការងារប្រចាំថ្ងៃរបស់គ្នាយើងហើយសម្រាប់គ្នាយើងដែលមានសំណួរផ្សេង
complex តើតងជាមួយនឹងមជ្ឈមណ្ឌលជំនាញ IT ដើម្បីធ្វើការពិគ្រោះយោបល់ក៏ដូចជាការសាកសួរព័ត៌មានផ្សេងៗដើម្បីដោះស្រាយបញ្ហារបស់គ្នាយើងជាមួយក្រុមការងារបច្ចេកទេសផងដែរអញ្ចឹងសម្រាប់គ្នាយើងដែល interest តើតងជាមួយនឹង course Excel data management complex ជាមួយនឹងមជ្ឈមណ្ឌលជំនាញ IT នៅក្នុងតម្លៃពិសេសត្រឹមតែ$39ប៉ុណ្ណោះជាមួយនឹងការ support 3 ខែអរគុណច្រើនសម្រាប់ការទស្សនាការ demo ខ្លីនេះ